ấn đi miễn phải là cá đồ chung một cả bộ rầy mê con lèn một té sát đặc kỳ dùng tam ca sát bản AEP chọc xài thằng này thì bầm mũi khai bầm bún chân ăn pi pon một cái bầy ní bà đang thả miễn pi cho chạm bầm cho chán bẹo pon cho mình cầm rồng cá đồ bàn đi để thả nâng đồ chung một tế chụp lời cả pi protein đi tới chụp tế bà rạng tam cặp vật tử anh đi mình chung một chụp lời cá trong nông pi nơi con rót thông nuôi được bọc luôn mũi nút cuốn đi nâng tí pi cứ bà rạng có bàn tay chỉ tụ tới kia score protein thả anh đi từ tam ca ao chung một pi bàn đa protein lúc khẳng định ការប្តូរឈ្មោះប្រទេសជាផ្លូវការនេះត្រូវបានគេមើលឃើញថាគឺជាគោលបំណងមួយរបស់រដ្ឋាភិបាលលោកនរិន្ទ្រាមូឌីនៅក្នុងការលុបបំបាត់កេរដំណែលរបស់ពួកអាណានិគមអង់គ្លេសកេរដំណែលរបស់ពួកអាណានិគមអង់គ្លេសនឹងត្រូវលុបចេញពីនយោបាយនិងសិភើប្រវត្តិសាស្ត្រព្រមទាំងផ្លាស់ប្តូរឈ្មោះប្រទេសផងដែរពេលថាបារាំងដែលរដ្ឋាភិបាលរបស់ឥណ្ឌាមានផែនការផ្លាស់ប្តូរជាផ្លូវការខាងមុខនេះគឺជាពាក្យមួយដែលមានកំណើតចេញពីព្រះគម្ពីរហិណ្ឌូបុរាណសរសេរជាភាសាសំស្ក្រឹតនឹងជាឈ្មោះមួយក្នុងចំណោមឈ្មោះផ្លូវការចំនួន2ដែលមាននៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសឥណ្ឌាអរិយពេលជាច្រើនឆ្នាំមកហើយដែលគណៈបកជានយោបាយមនុស្សរបស់លោកនរិន្ទ្រាមូឌីអំប្រឆាំងជាមួយនឹងការប្រើប្រាស់ឈ្មោះជាផ្លូវការឲ្យប្រទេសដែលមានឈ្មោះថាឥណ្ឌាដែលឈ្មោះឥណ្ឌានេះមានប្រភពមកពីប្រទេសលោកខាងលិចហើយឈ្មោះថាប្រទេសឥណ្ឌានេះបានរីកសុះសាយពេញពិភពលោកនៅកំឡុងពេលដែលពួកអង់គ្លេសមកដាក់អាណានិគមនៅលើប្រទេសមួយនេះនៅក្នុងកិច្ចប្រជុំ G20 ដែលត្រូវធ្វើនៅក្នុងខែកញ្ញាឆ្នាំ2023នេះប្រទេសឥណ្ឌានឹងធ្វើជាម្ចាស់ផ្ទះបន្ទាប់មកឥណ្ឌានឹងប្រកាសផ្លាស់ប្តូរឈ្មោះប្រទេសជាផ្លូវការនៅកំឡុងនៃកិច្ចប្រជុំនេះតែម្ដងដើម្បីឲ្យមានអ្នកនាំពិភពលោកបានដឹងម្យ៉ាងវិញទៀតគេក៏សម្គាល់ផងដែរទៅលើលិខិតអញ្ជើញភ្ញៀវឲ្យចូលរួមនៅក្នុងកិច្ចប្រជុំ G20 ដោយដាក់ឈ្មោះថាប្រធានាធិបតីនៃប្រទេសបារាំងនឹងធ្វើជាម្ចាស់ផ្ទះមិនមែនប្រទេសឥណ្ឌាទេជាធម្មតាគេត្រូវសរសេរថាប្រធានាធិបតីប្រទេសឥណ្ឌាហើយពាក្យថាបារាត់នោះគឺជាឈ្មោះរបស់ប្រទេសឥណ្ឌាជាភាសាហិណ្ឌូហើយវាគឺជាឈ្មោះផ្លូវការមួយទៀតដែលមានចែងនៅក្នុងមាត្រានៃរដ្ឋធម្មនុញ្ញរបស់ឥណ្ឌាការសរសេរឈ្មោះប្រទេសបារាត់មិនមែនប្រទេសឥណ្ឌានៅលើលិខិតអញ្ជើញប្រធានាធិបតីនិងមេដឹកនាំប្រទេសផ្សេងៗឲ្យចូលរួមនៅក្នុងកិច្ចប្រជុំ G20 នៅឥណ្ឌានេះគឺជាការសម្ដែងឲ្យឃើញផែនការច្បាស់លាស់និងឆន្ទៈនៅក្នុងការផ្លាស់ប្តូរឈ្មោះប្រទេសមែនហើយយ៉ាងណាក៏ដោយការផ្លាស់ប្តូរឈ្មោះប្រទេសពីឥណ្ឌាទៅបារាត់នេះក៏មានការប្រឆាំងចំទាស់ពីសំណាក់គណបក្សប្រឆាំងនិងប្រជាជនឥណ្ឌាមួយចំនួនផងដែរចក្រភពអង់គ្លេសបានដាក់អាណានិគមទៅលើប្រទេសឥណ្ឌាចន្លោះឆ្នាំ1858ទៅទុនឆ្នាំ1947រយៈកាលប្រមាណជា89ឆ្នាំបានផ្លាស់ប្តូរសង្គមរបស់ប្រទេសឥណ្ឌាមិនតិចនោះទេជាពិសេសនោះគឺភាសាឈ្មោះក៏ដូចជាទីកន្លែងផ្សេងៗទៀតប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះរដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកនរិន្ទ្រាមូឌីបានព្យាយាមទម្លាក់ចោលនូវគេដំណែងរបស់ប្រទេសលោកខាងលិចនេះបន្តិចម្ដងបន្តិចម្ដងឧទាហរណ៍ឈ្មោះផ្លូវនិងឈ្មោះទីក្រុងមួយចំនួនដែលត្រូវបានពួកអង់គ្លេសដាក់ឲ្យជាភាសាលោកខាងលិចនោះត្រូវបានប្រទេសឥណ្ឌាផ្លាស់ប្ដូរបណ្ដាបណ្ដាហើយក្រៅពីនេះរដ្ឋាភិបាលរបស់លោកនរិន្ទ្រាមូឌីក៏បានលុបឈ្មោះខាងសាសនាអ៊ីស្លាមចេញពីទីកន្លែងជាច្រើនដែលបានប្រើប្រាស់ឈ្មោះទាំងអស់នេះតាំងពីសម័យអាណាចក្រមូហ្គលពលគឺមុនពេលដែលការគ្រប់គ្រងរបស់អង់គ្លេសបានមកដល់ការធ្វើបែបនេះគឺដើម្បីឯកភាពសាសនាហិណ្ឌូក៏ដូចជាពង្រឹងអំណាចរបស់សាសនាហិណ្ឌូឲ្យឡើងដល់កំពូលដោយសារតែប្រជាជនឥណ្ឌាភាគច្រើនជឿទៅលើសាសនាហិណ្ឌូសូមជំនឿថាកិច្ចប្រជុំកំពូល G20 នៅប្រទេសឥណ្ឌានឹងធ្វើឡើងចន្លោះថ្ងៃទី18ដល់ថ្ងៃទី22ខែ9ឆ្នាំ2023នេះហើយគេនឹងរងចាំមើលថាតើបន្តពីថ្ងៃប្រជុំនេះទៅឥណ្ឌានឹងផ្លាស់ប្តូរឈ្មោះជាផ្លូវការមែនដែរឬយ៉ាងណារីឯពាក្យថាបារាត់ដែលជាឈ្មោះថ្មីរបស់ប្រទេសឥណ្ឌានោះត្រូវបានគេដឹងថាគឺជាពាក្យដែលមានឥទ្ធិពលនិងពោពេញដល់អំណាចសក្តានុពលដ៏ខ្លាំងក្លាបំផុតមួយនៅក្នុងចក្រភពឥណ្ឌាសម័យបុរាណហើយពាក្យបារាត់នេះក៏ជាឈ្មោះរបស់កុលសម្ព័ន្ធរបស់ឥណ្ឌាមួយដែលមានអាយុកាលតាំងពី3000ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះបូរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវីឡាភ្លួវីឡាកូនកាត់នឹងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់24ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ